សួស្តីបងប្អូនទាំងអស់គ្នាខ្ញុំនឹងបង្ហាញអំពីរបៀប split PDF ជាឧទាហរណ៍ក្នុង PDF នេះគឺវាមាន16ទំព័រ split PDF គឺមានន័យថាយើងបំបែកយកតែទំព័រណាដែលយើងត្រូវការឧទាហរណ៍វាមាន16ទំព័រឥឡូវខ្ញុំយកតែ5ទំព័រអញ្ចឹងហើយយើងមានរបៀបក្នុងការធ្វើដោយយើងចូលទៅកាន់ website មួយអ្នកទាំងអស់គ្នាអាចចូលមកកាន់ website នេះតាមរយៈតំណ link នៅខាងក្រោមវីដេអូរបស់ខ្ញុំបានយើងចុច upload ដើម្បីយើងទៅកាន់ទៅយក file ហ្នឹងបន្ទាប់មកយើងចុច open វានឹងធ្វើការ upload file PDF របស់យើងចូលមកបន្ទាប់មកយើងចុច save as ត្រង់នេះកុំឲ្យវាលុប file ចាស់ដើម្បីពេលយើង process ការងារគឺវាបង្កើត file ថ្មីក្នុងនេះវាបង្ហាញ16ទំព័រឥឡូវខ្ញុំជ្រើសរើសយក5ទំព័រ1 2 3 4 5ទំព័រឬក៏អ្នកទាំងអស់គ្នាអាចជ្រើសរើសយកចន្លោះទំព័រណាមួយឧទាហរណ៍ថាទំព័រនេះក៏បានបែបនេះក៏បានបែបនេះក៏បានស្រេចតែតម្រូវការដែលយើងត្រូវការ split បំបែកវានឹងឥឡូវខ្ញុំយកតែ5ទំព័រនៃ6 10ទំព័រហ្នឹងបន្ទាប់មកយើងចុចពាក្យ split បន្ទាប់មកយើងចុច tick កន្លែងនេះ I'm not a robot ដើម្បីវាបញ្ជាក់ថាយើងគឺជាអ្នកប្រើប្រាស់ពិតមិនមែនជាម៉ាស៊ីនទេឥឡូវវាឲ្យជ្រើសរើសយក bus យើងចុច next អត់ត្រឹមត្រូវទេ hybrid យើងចុច refresh ត្រង់នេះបានដើម្បីយើងបដូរយកគោលការណ៍ផ្សេង cross walk ឥឡូវយើង select មកទៅតាមពាក្យអ្វីដែលគេដាក់បង្ហាញខាងលើនេះបើត្រឹមត្រូវយើងនឹងអាចបន្តទៅមុខបានជាអស់ហើយចុច verify មកអូខេវានឹងធ្វើការ process កិច្ចការដែលយើងដាក់ធ្វើនឹង split PDF បន្ទាប់មកចុច download បាទនេះគឺយើងនឹងទទួលបាន5 PDF 5ទំព័រដែលយើង select នេះ1នេះ5យើងអាចមើលបានហើយយើងអាចធ្វើការ download ចុចត្រង់ចំណុចនេះមកបាទយើងអាច download ចូល computer របស់យើងហើយនេះគឺជារបៀបបំបែក PDF ឬ split PDF ទៅតាមតម្រូវការរបស់អ្នកទាំងអស់គ្នាសង្ឃឹមថាអ្នកទាំងអស់គ្នាអាចធ្វើបានអរគុណច្រើនយើងនឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាទ